បាទសួស្តីខ្ញុំបថាមកពីសុខភាពវិសាលសាមខ្ញុំចង់សួរតិចជាស្ថានជាសាស្ត្របច្ចេកវិទ្យានិងវិទ្យាវត្តយើងធ្វើអីគេខ្លះចាបងសម្រាប់វិទ្យាស្ថានជាតិវិទ្យាសាស្ត្របច្ចេកវិទ្យានិងវិនិយោគយើងគឺនៅនេះយើងមានយុគឋាន3អញ្ចឹងយើងផ្ដោតទៅលើការងារទី1ដែលខ្ញុំគាត់គឺជាការងារស្រាវជ្រាវ R&D Research and Development អញ្ចឹងណាបងអញ្ចឹងគាត់លើធ្វើការស្រាវជ្រាវថ្មីទៅលើការរកឃើញថ្មីឧទាហរណ៍ថាមានជាផលថ្មីចាផលថ្មីហើយបងហើយយើងក៏មានជា department មួយទៀតគឺ department promotion គឺយើងជំរុញទៅលើការវិទ្យាសាស្ត្របច្ចេកវិទ្យានឹងអញ្ចឹងពេលដែលពួកគាត់ធ្វើអន្តរជាតិឃើញគឺយើងយកទៅផ្សព្វផ្សាយហើយនឹងផ្សារភ្ជាប់ជាមួយនឹងសាធារណជនដូចជាខាងមួយខាងអាចថាផ្សារភ្ជាប់ R&D នឹងទៅខាង education ទៅខាងស្ថាប័នអប់រំក៏ដូចជា SME អញ្ចឹងទៅហើយក៏យើងមានខាងបណ្ដុះបណ្ដាលដែលគាត់តែងតែធ្វើជាសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលផ្សេងដើម្បី educate ទៅសាធារណជនទៅ SME ទៅលើ safety training ដូចថា food safety food hygiene អនាម័យអាហារអីអញ្ចឹងតែទី1ទី2ទី3ចាមានទី3ទាំង food standard safety អូខេហើយពីនោះគាត់មានគម្រោងដូចថាគម្រោងបច្ចេកវិទ្យាគម្រោងមជ្ឈមណ្ឌលគម្រោងអភិវឌ្ឍអាហារកម្ពុជាដែលនេះគឺជាមជ្ឈមណ្ឌលបច្ចេកវិទ្យាកែច្នៃអាហារកម្ពុជាកូរ៉េនៅ Plan of Ministry ដែរអញ្ចឹងនេះក្នុងក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យាហ្នឹងហើយអូខេហើយដូចខ្ញុំចឹងជាសិប្បកម្មខ្ញុំមានស្វ័យយន្តទីមានផ្លែឈើក្រៀមដូចជ័យក្រៀមស្នោក្រៀមវិក្រៀមឧទាហរណ៍ថាខ្ញុំចង់ផលិតផលថ្មីខ្ញុំឮថានេះដូចជាមានអាចយកមកតេស្តបានតែសាកមកមានម៉ាស៊ីនសម្រាប់ធ្វើចានៅ ATC យើងមានម៉ាស៊ីនជាច្រើនដូច83គ្រូអញ្ចឹងយើងអាចឲ្យបងអាចចុះឈ្មោះជាសមាជិកដើម្បីអាចប្រើប្រាស់នៅម៉ាស៊ីននោះគាត់ថាបងចង់ធ្វើអាហ្នឹងឯងប៉ុន្តែបងអត់ទាន់ចង់ invest ច្រើនទៅលើម៉ាស៊ីនទេអញ្ចឹងបងអាចយកផលិតផលហ្នឹងដើម្បីមកសាកឲ្យឡតទៅគឺថាអូខេបងចង់ថាដើម្បីចេញជាផលិតផលហ្នឹងមួយតើមានតើបងប្រើម៉ាស៊ីនហ្នឹងត្រូវអត់មួយណាមុននឹងបង invest ទៅទិញដើម្បីដាក់សុខកម្មខ្លួនឯងតែថាជា testing ហើយឡតសម្រាប់ការ testing យើងត្រូវចំណាយអីខ្លះចំណាយបងសម្ដៅលើថាបើសិនជាបងអត់ទេតើនឹងចំណាយចោះឈ្មោះនេះចំណាយមិនអីមិនcòn nàoសម្រាប់ឆ្នាំ2026នេះគឺសារកម្រិតនេះស្ថិតនៅក្រោមជាមួយរបស់កូរ៉េសម្រាប់ការ testing គឺអត់ថ្មីទេតែយើងមានលក្ខខណ្ឌនៃការតែសារ SME គាត់ច្រើនថា100អ្នកដែលធ្វើការ support ពីយើងតែយើងក៏មាន capacity នៅមានកម្រិតដែរអញ្ចឹងអាចនឹងថាយើងអាចនឹង select មើលថាតើ SME គួរថាបងចុះឈ្មោះមកតើបងត្រូវលក្ខខណ្ឌនៃការងារយើងវាដាក់នេះអញ្ចឹងបើសិនជាបងត្រូវបាន select ទៀតបងចូលមកអាចប្រើប្រាស់ម៉ាស៊ីនបានតែលក្ខចំណាយថ្លៃលើប្រាក់គឺ raw material ហើយបងត្រូវមាន staff ខ្លួនឯងថាបងមកមានបុគ្គលិកបងដើម្បីធ្វើខ្លួនឯងអាចនឹងចំណាយលើរបស់អនាម័យគេអញ្ចឹងមួយទៀតចុះឈ្មោះនោះមែនចុះឈ្មោះទៅយើងមានលីងគាត់ដើម្បីចុះឈ្មោះបងឯងចានៅពេលទីទៀតមានoverview presentation នេះគឺអីពីព្រោះយើងនឹងមានQR code ជូនមកដើម្បីបងតែចុះឈ្មោះទៅបានជួយគុណច្បាស់ជំរាបលាគុណ